កូនពីរកូនពីរងដល់ចាស់ មីហើកូរ៉េ ប្រាប់ថាមីធម្មតាចេះឆុងមីហើកូរ៉េអត់ចេះទេហើយរឿងមិនយំដែរងដល់ចាស់ អូនអត់ស្រួលខ្លួនអត់ឃ្លានមីហើណាបើឯងទៅឆុងឲ្យអូនណា ឥឡូវទៅឆុងទៅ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 ប្រញ៉ាំដែរណាទៅទៅទៅពមៀ ឯងផ្សេងមិនក៏ចេះម៉ែ អាអីផ្សេងហ្នឹងវាចេះតាមធម្មជាតិមក គាត់តែឆុងមីកូរ៉ូណូ spicy hot pot សោះក៏ប្តីខ្ញុំអត់ចេះដែរខ្ញុំនិយាយមែនខ្ញុំខឹងខ្លាំងមែនតើហ្មងណាមីគេឡើងស្រួលឆុងគាត់តែដាក់ទឹកបរិមាណ 450 ml ហែកមីឆុងកំណត់ហិលបានតាមចិត្តហើយយើងថែមជាមួយនឹងបន្លែសាច់ដែលយើងចង់បាននឹងដាក់ទៅគឺយើងញ៉ាំបានហើយអូយអ្នកទាំងអស់គ្នាងាយស្រួលខ្លាំងមែនតើហ្មងរបៀបធ្វើហើយមីគេឡើងឆ្ងាញ់ហ្មងបន្ទាប់ពីដាក់ហើយយើងគ្រាន់តែគ្របទុក4នាទីញ៉ាំបានហើយងាយងាយជំរឿខ្ញុំធ្វើហើយអត់ឲ្យញ៉ាំទេមើលមីគេឡើងតំណង វ៉ាវតំណងមែនម៉ែផងមីអីហ្នឹង អញញ៉ាំមីកូរ៉េណូ spicy hot pot តែសាច់មីទុនស្វិតឆ្ងាញ់ហើយសំខាន់កំណត់ហិលបានតាមចិត្តទៀតឆ្ងាញ់ខ្លាំងហ្មងមីផប់ពិសេសកូរ៉េ ប្រញ៉ាំដែរមកអូន អត់បានទេយប់ហ្នឹងមីណាក៏ប៉ះអត់បានដែរសំខាន់ឆ្ងាញ់ណាស់រសជាតិដូចនៅហាងចឹងធ្វើនៅផ្ទះខ្លួនឯងងាយស្រួលទៀត សុំស៊ីមនុស្សមកអូន មីណាក៏ឲ្យស៊ីដែរយប់ហ្នឹងស៊ីបានទេ